្លាំង Vigor ជាឯកដោរបស់លោកអ្នកសាប៊ូបណ្ដោះសក់សរន្ធបំបត្តិជ្រុះជួយបាត់គ្រប់បញ្ហាស្បែកក្បាលអ្នកឯកទេសថែរក្សាសក់បើកម្រប់អាដេឈ្នះអស្ទែអាដេឈ្នះចែកច្រើនចែកពិតពិត Zoras ជាភេសជ្ជៈប៉ុន្តែកម្លាំងតែមួយគត់ដែលចម្រាញ់ចេញពីមើមខ្ជិលខ្មៅទឹកឃ្មុំនិងវីតាមីនជាច្រើនមុខដើម្បីជួយបង្កើនធម៌ពលនិងបន្សាបជាតិស្រវឹងអមាឃូលគ្រឿងបន្លាស់ទូរស័ព្ទដែលមានគុណភាពខ្ពស់អមាឃូលអនុភាពនៃធម្មពលម៉ាណាជាសាប៊ូបោកគក់ដែលមានគុណភាពខ្ពស់អាចជម្រះភាពកខ្វក់បានស្អាតល្អម៉ាណាសម្លៀកបំពាក់ស្អាតអារម្មណ៍ល្អយ៉ាងសិក្រប់ឯកទេសអាជីវកម្មរបស់លោកអ្នកទឹកដោះគោប៉ាក់ឆងផលិតពីទឹកដោះគោសុទ្ធ 100%ក្រុមនឹងជំរាបសួរប្រិមត្តរដ្ឋជននិយមតាមរកការផ្សាយផ្ទាល់របស់ក្រុមការងារ TVC ខ្ញុំគណៈពេលនេះគឺមានករណីគ្រោះអ្នកចរាចរណ៍មួយទៀតហើយគឺនៅតាមបណ្ដោយផ្លូវដាក់បង្កក់បាទគឺរថយន្តវាងរថយន្តសេរីទំនើបបាទអាផាតបាក់នេះជាមួយនឹងម៉ូតូស្គូពីមួយគ្រឿងបាទបណ្ដាលឲ្យមានអ្នករងរបួសបាក់ដៃទៅប៉ែតបាទបណ្ដាលឲ្យរងរបួសធ្ងន់មែនតែត្រូវក្រុមគ្រូពេទ្យបានបញ្ជូនទៅមន្ទីរពេទ្យដើម្បីស្ទូទាត់ហើយហេតុការណ៍នេះគឺស្ថិតក្នុងសង្កាត់ស្ការចកខណ្ឌនន្ទិញគឺរយុនអាផាតឥឡូវនេះរយុនអាផាតក៏បានបស្លាក់លេខបន្តហើយចំណាយឯម៉ូតូស្គូពីនេះគឺអពុកពងមានមកគឺធ្វើដំណើរក្នុងចំណាយស្របគ្នាមកដល់ចំណុចកាត់ហែកក៏បានរយន្តអាផាតគ្រឿងនេះគឺបានបត់បាទបត់ត្រឡប់ក្រោយក៏បានត្រូវបានរយន្តត្រូវបានម៉ូតូស្គូពីបាទដឹកសាច់ជ្រូកនេះគឺបុកចំពីកាត់ក្រោយតែម្ដងបណ្ដាលឲ្យគាត់រងរបួសតែគឺម៉ូតូស្គូពីដែលពាក់ស្លាកលេខភ្នំពេញ 1GY បាទ53និង98បាទគឺរងរបួសធ្ងន់មែនតើបាទត្រូវបានក្រុមគ្រូពេទ្យសង្គ្រោះបឋមឲ្យតាមគ្រូពេទ្យនេះបាទហើយរជនអាផាតមួយគ្រឿងនេះត្រូវបានសម្របសម្រួលគ្នារួមចាំតែភីគីងសងខាងដល់ស្ទះស្រ័យនេះទេឥឡូវនេះយើងស្លាកលេខរជនអាផាតនេះគឺត្រូវបានបិទស្លាកលេខចោលបាត់ហើយបាទយើងមិនអាចទៅ2D09 ម៉ូតូអីគេថាលេខដូចឡានធំអូ 2D យើងដឹងច្បាស់ហ៎ណា 2D បាទបានរូបភាពឯងបានរូបភាពឯងអូអូសារភាពអូយើងចាំសួរសួរពួយបិទស្លាកលេខបាត់ហើយប្រិយមិត្តទស្សនិកជនយើងអត់ដឹងថាយ៉ាងម៉េចបានគាត់បិទស្លាកលេខអញ្ចឹងហើយហេតុការណ៍នេះគឺនៅនេះឥឡូវពួកពួកអចរចាស់នេះអត់ប្រើទេបាទនៅឡាយកាត់ហានបាទគាត់ពួកអបកាយត្រូវគ្នាចុះបងឥឡូវមិនអីបងសងគាត់400ដុល្លារសងឡានណោះសងឡាន400អូហើយចុះអ្នកបើកបងអ្នកបើកបើកយើងវាខុសចឹងឲ្យតែមើលខ្លួនឯងជឿទៅលៃណាខ្លះបងអូអូហេទៅផ្ទះទៅមុនហ្នឹងហេមិនបោះបោះតោវាយកទៅអានេះទៅខ្ញុំដោះស្រ័យឥឡូវឥឡូវសម្របសម្រួលគ្នាបាទឥឡូវនេះរយនគឺបានសងគ្នាចំនួន400ដុល្លារបាទដុល្លារហើយភីគីងសងខាងចោចចាគ្នានៅកន្លែងកាត់ហើយតែម្ដងគឺរវាងរយន្តអាផាតនិងម៉ូតូស្គូពីមួយគ្រឿងនេះគឺធ្ងន់មែនតើប្រិមត្តជនបាទ
យើងមើលទៅស្ថានភាពដែលគាត់បានបាក់ប៉ះគ្នាទៅគឺម៉ូតូវិញគឺខ្ទេចតែម្ដងបាទម៉ូតូវិញខ្ទេចតែម្ដងបាទបាទឥឡូវពួកគាត់សម្របសម្រួលគ្នាបាទគាត់ចរចាគ្នានៅកន្លែងកាត់ហែតែម្ដងបាទគឺបាទបាទគាត់ចេញសងសំណងរហូតដល់400ដុល្លារហើយម៉ូតូស្គប២វិញគឺមើលសឹងតែមិនស្គាល់ដល់បុកឯងពីក្រោយរថយន្តអាផាតនេះគឺធ្ងន់មែនតើបាទបាទអស់ល្បោយយកបងសុំមួយបងឈាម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 ជ្រូកឯងមិនឈាមមនុស្សឯងបងបាទឈាមជ្រូកឯងឈាមជ្រូកឯងបងឈាមឈាមអីបងឈាមគោឈាមគោឯងអូឈាមគោឯងអូហើយបុកឡាទៀតឈាមមកសាហាវអានេះគោសុនណាបងបាទលាក់លាយលាក់ឡានមកស្រោគ្នាតែឯងបងឯងស្រោគ្នាទេប៉ះគ្នាឡៃនឹងហ្មងបងឯងហ្នឹងអូតែឡាននេះគេវាយលើញោដល់5 10ម៉ែត្រមុនបាទបាទបាទឥឡូវពួកគាត់សងគ្នាហីបាទគាត់សងសំណងបញ្ចប់គ្នាហីគឺរយុនអាផាតបាទហើយរយុនអាផាតហើយជាមួយនឹងម៉ូតូស្គូពីគឺគាត់សំណងសងគ្នាអស់ហើយបាទគឺមិនមែនដែរបាទគឺបែកតិចខាងក្រោយបាទគឺផ្នែកធំហ្វាំងគឺតិចអស់ហើយបាទឥឡូវនេះម៉ូតូបាទស្គូពីគឺរងការខូចខាតយ៉ាងដំណំមែនតែនបាទនេះដឹកលម្អទៅបងឥឡូវបញ្ចប់គ្នាសងដំណងឲ្យអស់ណាបងណាសងគេឲ្យអស់ណាបងណាអូទៅណាបាទទៅបាទយកទៅហើយឥឡូវសំណងចាប់ហើយតាមម៉ូតូមើលលែងយល់ហ្មងឲ្យលោកព្រោះធ្ងន់ទៀតបាទព្រោះធ្ងន់មែនតើអើយបងឲ្យបងជីវិតយ៉ាយផងបាទឥឡូវគាត់សំណងគេចាប់ហើយតែតម្លៃ400ដុល្លារម្ចាស់ម៉ូតូសងរយន្តអាផានោះ400ដុល្លារដើម្បីបញ្ចប់រឿងអរគុណប្រិយប្រិយជននេះគឺជាផមមិនថាតែយើងទទួលបានពីសមត្ថកិច្ចអរគុណហើយរយន្តអាផានេះគឺបាត់ស្លាកលេខយើងមិនអត់បានជាក់លាក់ទេបាទអរគុណច្រើនមែនតើអរគុណពីសា Viger ជាភេសជ្ជៈបើកម្លាំងដែលអាចឲ្យលោកអ្នកមានអារម្មណ៍សុខថ្លាពេញមួយថ្ងៃ Viger ជា idol របស់លោកអ្នកសាប៊ូបណ្ដាសក់សរ៉ាន់បំបត្តិជ្រុះជួយបាត់គ្រប់បញ្ហាស្បែកក្បាលអ្នកឯកទេសថែរក្សាសក់ទំនាក់ទំនងលេខទូរស័ព្ទ0889998887 010868642បើគម្របអាដេឆ្នាអស្ទេអាដេឆ្ងាញ់ចែកច្រើនចែកពិតទំនាក់ទំនងចែកចាយបន្ត011500600 Zoras ជាភេសជ្ជៈបើកម្លាំងតែមួយគត់ដែលចម្រាញ់ចេញពីមើមខ្ជិលខ្មៅទឹកឃ្មុំនិងវីតាមីនជាច្រើនមុខដើម្បីជួយបង្កើនធម្មពលនិងបន្សាបជាតិស្រវឹងAmacool គ្រឿងបន្លាស់ទូរស័ព្ទដែលមានគុណភាពខ្ពស់ Amacool អនុភាពនៃធម្មពលទំនាក់ទំនងចែកចាយបន្ត0175777555ម៉ាណាជាសាប៊ូបោកគក់ដែលមានគុណភាពខ្ពស់អាចជម្រះភាពកខ្វក់បានស្អាតល្អម៉ាណាសម្លៀកបំពាក់ស្អាតអារម្មណ៍ល្អទំនាក់ទំនងលក់ដុំនឹងរីតាមរយៈលេខទូរស័ព្ទ0966686388 0119688999យ៉ាងស៊ីក្រុបឯកទេសអាជីវកម្មរបស់លោកអ្នកទំនាក់ទំនងលេខទូរស័ព្ទ0156661338ទឹកដោះគោប៉ាក់ឆុងផលិតពីទឹកដោះគោសុទ្ធ 100% ទំនាក់ទំនងចែកចាយបន្ត0819076068ទាំងយក One FKX និង FTV FB Elani ដើម្បីទទួលបានព័ត៌មានយ៉ាងឆាប់រហ័ស